តាំងពីបុរាណស្លឹក Ivy គេប្រើសម្រាប់ព្យាបាលក្អកការស្រាវជ្រាវបង្ហាញថាវាមានប្រយោជន៍ខ្ពស់សម្រាប់បញ្ហាក្អក Woods សូមណែនាំ Woods Herbal ស្លឹក Ivy ផ្សំជាមួយទឹកឃ្មុំជួយសម្រួលដល់បញ្ហាបំពង់កនិងបំបត្តិក្អកដើម្បីបំបត្តិក្អកសូមជឿជាក់លើ Woods ដំណោះស្រាយសម្រាប់បញ្ហាក្អក